1, round 1. Thank you.
្រជាតិរបស់កម្ពុជាអ៊ីរ៉ង់បាក់ទី3ទីតំបន់ត្រួតខ្វៃណូរ៉ាជាទីមេត្រីឆ្លងកាត់ការប្រកួតយ៉ាងខុសស្វាងពេញ3ទឹកចៅក្រុមទាំង5រូបឆ្លាច់បបតូចាឈ្នះដោយសម្លេងបិណ្ឌឯកច្ឆាន 4-1 ទីជំនះបានទៅលើកីឡាករមង្គលក្រហម